ជិះយ៉ាងម៉េចបានបុកម៉ូតូរបស់បងប្អូនប្រជាពលរដ្ឋ តោះជាប់ហ្គាជាប់ហ្គាតាំងពីនោះមកខ្ញុំខំបង្ជាន់ប្រាំងមូហ្គាវាឡើងលើវិញណាតែអត់ធ្លាក់ អូចឹងជាប់ហ្គា បាទមកដល់ទូនេះហោះមកបុកគាត់នឹងហ្មងខ្ញុំមិនទៅជិះលឿនទេបង តែបងប្រុសម្ចាស់ម៉ូតូថាដូចលឺបន្លែងគ្នាមានបន្លែងមែនទេ អត់ដល់គាត់ពីរអ្នកក្រោយខ្ញុំជិះមកតែខ្ញុំមុខអត់បានបន្លែងគាត់ អញ្ចឹងលឺលមាក់ហ្នឹងរួមដំណើរមួយអ្នកដែរ 3នាក់បងស្រីមួយប្រុសពីរ ពេលដែលជាប់ក្រានគាត់មិនក៏សើចកន្លែងគ្នាប៉ុន្តែពេលជាប់ក្រានណាក្នុងនេះស្រេចសើចកន្លែងគ្នាទេបាទព្រោះម៉ូតូខ្ញុំទំទិញមកថ្ងៃមិញ អូតំទិញថ្ងៃមិញ បាទម៉ូតូហ្នឹង ថតបណ្ដោយ បាទខ្ញុំតំជីតាណាទំជីទិញឲ្យបានផ្លែតមិញ មានបានសែតទេបង អត់ទេមានបានសែនមកទិញមកភ្លាមទិញមកទិញមិញហ្នឹងបាទ លេងលះពីក្រោយ ទិញតូអត់មានជីផងបងទុកចោលទុកនៅគៀនហ្នឹងខ្ញុំទិញអីវ៉ាន់ខ្ញុំទៅទេអីវ៉ាន់ពីបងខ្ញុំទៅទិញហើយខ្ញុំមកវិញខ្ញុំក៏ចូលទុកហ្នឹងទៅហើយធុងអីបងអីប្រែហ្នឹងគាត់ទុកនៅគៀនហ្នឹងដែរដល់ពេលអញ្ចឹងទៅហ្មងហ្នឹងគាត់អាចជាបន្លែគ្នាខ្ញុំលឺកលេងហ្នឹងអ្នកអ្នកអង្គុយជាប់តូបហ្នឹងបងបងធ្វើម៉ូតូមិញឆេះម៉ូតូមិញហ្នឹងគាត់ថាបន្លែគ្នាបន្លែគ្នាលឺសើចហេហាហាកលេចមកបុកម៉ូតូហ្មងហ្នឹង បុកបុកពីក្រោយហ្មង បុកយើបុកបុកចំកន្លែងហ្នឹងហ្មងម៉ូតូគៀនហ្នឹងបុកទម្លុះគៀនហ្នឹងមកហ្មងបាទហើយហើយជាលឿនណាមិនយឺតទេបើម៉ូតូឡើងអញ្ចឹងអីមិនយឺតទេហើយ បុកមកម៉ូតូមកបុកចូលផ្ទះ បាទ បងប្អូន ហើយគាត់បាទគាត់ថាគាត់ជាប់ក្រាខ្ញុំគិតថាមិនជាប់ទេបើសិនជាប់ក្រាណាពេលដែលជាប់ក្រាគាត់មិនក៏សើចកន្លែងគ្នាប៉ុន្តែពេលជាប់ក្រាណាក្នុងនេះស្រីសើចកន្លែងគ្នាទេ ហើយបើតាមភាគីខាងម៉ូតូវិញគាត់ប្រាប់ថាបន្លែងគ្នាលឺសលេងបន្លែងគ្នានៅលើលមាក់បានមកដល់នៅចំណុចកើតហេតុហ្នឹងបានបុកបាទពីក្រោយម៉ូតូសង់ត្រៀមសេរីឆ្នាំ2024មួយគ្រឿងហ្នឹងដែលគាត់កំពុងតែចតនៅមុខកន្លែងលក់ដូរមួយកន្លែងដោយសារតែគាត់មកទិញខ្សែភ្លើងបាទជាមួយបងប្រុសរបស់គាត់ណាក៏បានបុកមកអូសបាទខ្ទង់3ទៅ4ម៉ែត្រដែរបាទប្រិមិត្តមិនទាន់អស់លបឿនបាទរមាក់នេះក៏បាទជ្រុលហ្គាកាត់ចកូនមកបុកចូលផ្ទះបងប្អូនប្រជាពលរដ្ឋដែលបាទជាទីតាំងលក់សម្ភារៈសំណង់ណាបាទប្រិមិត្តក៏រងការខូចខាតយ៉ាងដំណំផងដែរដោយប្រិមិត្តបានឃើញជាក់ស្ដែងបាទផុងចូលទៅក្នុងហើយបាទទ្វាររីឯរមាក់វិញគឺបត់ក្បាលចូលទៅខាងក្នុងបាទផ្ទះរបស់បងប្អូនប្រជាពលរដ្ឋតែម្ដងថូផ្កាយដែលគាត់ដាក់តាំងនៅមុខផ្ទះហ្នឹងគឺបុកអង្ប៉ៅបាទខ្ចប់ខ្ចៃខូចខាតได้ខ្លះបងម៉ូតូ គាត់ណាបងអើយវិញឈ្នន់វិញដងប្រាំងតឹងបាក់អាបងអា023 24ឡើងដល់25គាត់តែខ្ញុំជាងម៉ូតូបងអត់តមានគ្រឿងបន្លាស់ថៃទេសិតរបស់ស៊ីនអញ្ចឹងបើសិនគាត់ដូរគ្រឿងបន្លាស់អឺស៊ីនហ្នឹងក៏វាផាកផែនថ្មីដែរអញ្ចឹងឲ្យគាត់ដូរម៉ូតូឲ្យ គ្រប់ជំរាបសួរប្រិយមិត្តដែលនិយមមើលការផ្សាយរបស់អង្គភាពសារព័ត៌មាន TV Facebook គណៈពេលនេះដែរខ្ញុំបានហៅមេសារួមទាំងក្រុមការងារកំពុងតែមានវត្តមាននៅតាមបណ្ដោយផ្លូវហាណូយដែលស្ថិតនៅផ្លូវ1093ដែលស្ថិតនៅក្នុងសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញបាទនៅវេលានេះដែរបានមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងដោយយុវជនម្នាក់បានបើកបាទរមាក់ប្រភេទជារមាក់សណ្ដោងបាទបានបើកបរនៅតាមបណ្ដោយផ្លូវនេះបានមកដល់នឹងចំណុចបាទកើតហេតុនេះចិត្តខ្នល់អាទិភ្លើងនេះបាទក៏បានបុកជាមួយនឹងបាទម៉ូតូរបស់បងប្អូនប្រជាពលរដ្ឋដែលគាត់អែបគៀននឹងចិញ្ចើមផ្លូវណាដោយប្រភពព័ត៌មានដែលយើងទទួលបានពីបងដែលជាម្ចាស់ម៉ូតូហ្នឹងគាត់បានប្រាប់ថាដំបូងហ្នឹងគឺទិសដៅគាត់គឺមកទិញខ្សែភ្លើងបាទប្រិមិត្តបាទមកទិញខ្សែភ្លើងណាហើយគាត់ក៏បានជិះមកជាមួយនឹងបងប្រុសរបស់គាត់បាទហើយក៏បានចតម៉ូតូបាទនៅមុខចិញ្ចើមផ្លូវហ្នឹងបាទក៏បានបាទយុវជនម្នាក់បាទបើកម៉ូតូសណ្ដោងរមាក់នេះដែលមានគ្នារួមដំណើរចំនួន3នាក់បាទស្រីមួយប្រុស2បាទមកដល់នឹងចំណុចកើតហេតុនេះក៏បានបុកបាទពីក្រោយជាមួយនឹងម៉ូតូសង់ត្រៀមសេរីឆ្នាំ2024នេះបណ្ដាបុកផាំងបាទលន់ដូចរន្ទះបាទក៏បាទអឺខ្ទៀតបាទខ្ទៀតមកចម្ងាយខ្ទង់ជា3ម៉ែត្រដែរប្រិមិត្តបាទហើយមិនទាន់អស់លបឿនក៏រមាក់នេះបាទមិនទាន់អស់លបឿនបាទរមាក់នេះក៏បាទជ្រុលហ្គាកាត់ចកូនមកបុកចូលផ្ទះបងប្អូនប្រជាពលរដ្ឋដែលបាទជាទីតាំងលក់សម្ភារៈសំណង់ណាបាទប្រិមិត្តក៏រងការខូចខាតយ៉ាងដំណំផងដែរដោយប្រិមិត្តបានឃើញជាក់ស្ដែងបាទគឺផុងចូលទៅក្នុងហើយបាទទ្វាររីឯរមាក់វិញគឺបត់ក្បាលចូលទៅខាងក្នុងបាទផ្ទះរបស់បងប្អូនប្រជាពលរដ្ឋតែម្ដងបងម្ចាស់រមាក់មែនបង បងបាទ មុនពេលកើតហេតុហ្នឹងបងជិះពីណាទៅណាវិញបង ជិះពីបរិយពេញហួតសែនសុកមកពីធ្វើការ ហើយចុះបើជិះយ៉ាងម៉េចបានមកដល់នឹងចំណុចកើតហេតុហ្នឹងបានបុកម៉ូតូរបស់បងប្អូនប្រជាពលរដ្ឋ តោះជាប់ហ្គាជាប់ហ្គាតាំងពីនោះមកខ្ញុំខំបង្ជាន់ប្រាំងមូហ្គាវាឡើងលើវិញណាតែអត់ធ្លាក់ អូចឹងជាប់ហ្គា បាទមកដល់ទូនេះហោះមកបុកគាត់នឹងហ្មងខ្ញុំមិនទៅជិះលឿនទេបង តែបងប្រុសម្ចាស់ម៉ូតូថាដូចលឺបន្លែងគ្នាមានបន្លែងមែនទេ អត់ដល់គាត់ពីរអ្នកក្រោយខ្ញុំជិះមកតែខ្ញុំមុខអត់បានបន្លែងគាត់ អញ្ចឹងលឺលមាក់ហ្នឹងរួមដំណើរមួយអ្នកដែរ 3នាក់បងបាទ ប្រុសប៉ុន្មានស្រីប៉ុន្មាន ប្រុសមួយអីស្រីមួយប្រុសពីរ ហើយគោលបំណងពីណាទៅណាវិញ ទៅផ្លូវ2004ទៅផ្ទះ ហើយក៏មកបុកបណ្ដោយ បាទ មានជិះលឿនទេ អត់ទេបងបងចេញមកពីធ្វើការមិនជិះណាលឿនបងទៅផ្ទះជិះយឺតផ្ទះ ចុះឥឡូវដោះស្រាយមួយគាត់មិនបងម្ចាស់ម៉ូតូព្រោះអីបុកឡើងខូចខាតច្រើនណាស់ ពងសុំគាត់ថាមិនបាច់នេះទេសុំគាត់តិចតួចទៅកុំដល់ថ្នាក់ដល់ម៉ូតូថ្មីព្រោះបងអត់មានទេបងអ្នកធ្វើការគេទេបង សារមុនហ្នឹងគាត់រៀបរាប់ថាម៉ូតូរបស់គាត់ហ្នឹងអត់មានគ្រឿងបន្លាស់ទេអញ្ចឹងត្រូវដាក់របស់ស៊ីនទាំងអស់អញ្ចឹងអាចនឹងថ្លៃឥឡូវមិនមកទៅសម្របសម្រួលជាមួយគាត់ទៅ ខ្ញុំចាំបងស្រីខ្ញុំមេគាត់មក បាទទេហៅមេណា បាទបាទ អរគុណច្រើនអរគុណបាទមកមកទេបងបងម្ចាស់ម៉ូតូមែនបង ម្ចាស់ម៉ូតូបងខ្ញុំខ្ញុំប្អូនគាត់ខ្ញុំជួនគាត់ទិញថ្ងៃមិញ មុនពេលកើតហេតុហ្នឹងម៉ូតូជិះពីណាទៅណាហើយលមាក់ជិះពីណាទៅណាដែរ ម៉ូតូអត់មានជីផងបងទុកចោលទុកនៅគៀនហ្នឹងខ្ញុំទិញអីវ៉ាន់ខ្ញុំទៅទេអីវ៉ាន់ពីបងខ្ញុំ ទៅទិញហើយខ្ញុំមកវិញខ្ញុំក៏ចូលទុកហ្នឹងទៅហើយធុងអីបងអីក្រែហ្នឹងគាត់ទុកនៅគៀនហ្នឹងដែរដល់ពេលអញ្ចឹងទៅមកហ្នឹងគាត់ប្រហែលជាបន្លាយគ្នាខ្ញុំលឺសលេងហ្នឹងអ្នកអ្នកអង្គុយជាប់តូបហ្នឹងបងបងធ្វើម៉ូតូមិញឆេះម៉ូតូមិញហ្នឹងគាត់ថាបន្លាយគ្នាបន្លាយគ្នាលឺសោចហេហាហាកលេចមកបុកម៉ូតូហ្មងហ្នឹង បុកបុកពីក្រោយហ្មង បុកនិយាយបុកបុកចំកន្លែងហ្នឹងហ្មងម៉ូតូគៀនហ្នឹងគាត់បុកទម្លុះគៀនហ្នឹងមកហ្មងម៉ូតូនៅនេះនេះគាត់បុកទម្លុះចេះមកហ្មង លឿនទេបង បាទហើយហើយជាលឿនណាមិនយឺតទេបើម៉ូតូឡើងអញ្ចឹងអីមិនយឺតទេ ហើយបុកមកម៉ូតូមកបុកចូលផ្ទះ បងហើយគាត់បាទគាត់ថាគាត់ជាប់ក្រាខ្ញុំគិតថាមិនជាប់ទេបើសិនជាប់ក្រាណានេះអញ្ចឹងជីជីមលូមកអញ្ចឹងពេលពេលជាប់ក្រាហ្នឹងគាត់មិនក៏សើចបន្លាញ់គ្នាបាទមិនតែពេលជាប់ក្រាណាក្នុងនេះស្រីសើចបន្លាញ់គ្នាទេបាទហ្នឹងហើយ ចឹងមុនដំបូងបងមកទិញអីជាមួយបងប្រុសបងទិញខ្សែភ្លើង ខ្សែភ្លើងម៉ូតូបងមួយមួយធ្វើម៉ូតូខ្ញុំហ្នឹងគាត់ជិះមកគាត់ឆេះឆេះម៉ូតូអាឆេះអាក្បាលម៉ូតូហ្នឹងហុយគីឡូគាត់យកទឹកបដាចាប់បដាបដាអញ្ចឹងហើយទៅខ្ញុំគាត់នៅដល់កន្លែងខ្ញុំវាមានខ្សែភ្លើងដល់ពេលអញ្ចឹងខ្ញុំពីអ្នកបងខ្ញុំទៅទិញខ្សែភ្លើងទៅទិញខ្សែភ្លើងម៉ូតូហ្នឹងទិញមកវិញចំម៉ូតូនៅគៀនហ្នឹងមួយផ្លែតហ្នឹងបើមួយផ្លែតហ្នឹងចេញមកបុកទាំង បុកមកផ្អើ ផ្អើតិចហើយហ្នឹងហើយមានអីនេះសិនណាប៉ះពាល់តិចតួចខ្ញុំជាងម៉ូតូដែរខ្ញុំអត់អីទេខ្ញុំអាចជួសជុលបានតែនេះខ្លាំងពេក ឥឡូវបងមានចង់បានអ្វីពីម្ចាស់លម៉អីបង មានតែឲ្យគាត់ធ្វើឲ្យសងហ្នឹងហើយបាទព្រោះម៉ូតូខ្ញុំទៅទិញមកថ្ងៃមិញ អូទៅទិញថ្ងៃមិញ បាទទិញថ្ងៃមិញទេម៉ូតូហ្នឹងបាទហើយតន់ជីតាណាទៅជីទិញឲ្យបានផ្លែតមិញ មានបានសែនទេ អត់ទេមានបានសែនមកទិញមកភ្លាមទិញមកងាយមិញហ្នឹងបាទទិញមកងាយមិញតបានសែនហ្នឹងហើយម៉ូតូមិនខ្ញុំទិញថ្មីខ្ញុំទិញមកទឹកដែរទេបាទមកទឹកដែរគ្រាន់វាយើងទិញមកវាមិនពាន់ក្រាស់ដែរបាទ024ណា ចឹងបងចង់ឲ្យគាត់ធ្វើថ្មីឲ្យបងឡើងវិញ ទេបើតនេះអាចបោះសោឲ្យគាត់ហ្មងព្រោះអានេះវល់ខ្លាំងពេកខ្ញុំមិនអាចធ្វើបានទេ ខូចខាតអីខ្លះបងម៉ូតូ គាត់ណាបងអើយវិចឈ្នន់វិចដងប្រាំងតឹងបាក់បាក់អត់ហ្នឹងហ្នឹងគាត់យើងមើលទៅណាបងគាត់ណាអានេះអាបងអា023 24ឡើងដល់25ហ្នឹងតែខ្ញុំជាងម៉ូតូបងអត់តមានគ្រឿងបន្លាស់ថៃទេសិនរបស់សិនអញ្ចឹងបើសិនគាត់ដូរគ្រឿងបន្លាស់អឺសិនហ្នឹងក៏វាផាកផែនថ្មីដែរអញ្ចឹងឲ្យគាត់ដូរម៉ូតូឲ្យហ្មងទៅបាទចាំហ្មងទៅព្រោះគ្រឿងបន្លាស់វាមានដូចអា022ចុះដល់0 0សេរីទៀតទៀតហ្នឹងវាមានគ្រឿងបន្លាស់ថៃអញ្ចឹងយើងអាចដោះដូរវាបានគ្រឿងបន្លាស់ទូថ្លៃទេតែនេះគ្រឿងបន្លាស់សិនសិនថ្លៃក៏ជាងវាមួយនោះ45រៀលបាត់ហើយបាទជាងវា40រៀលជាងហើយស្តុបក្រោយអីអាវថ្លៃហ្នឹងបាទសងយើងអាសំដាហ្នឹងកម្មខាងទៅ40រៀលជាងតែនេះសិនរបស់របស់សិនអញ្ចឹងវាអាចនឹងថ្លៃលើសបាទ ចឹងបងមានបាននិយាយជាមួយនឹងម្ចាស់លម៉ហ្នឹង ហើយបងខ្ញុំអត់បាននិយាយvớiគាត់ទេព្រោះមើលគាត់អ្នកនេះអ្នកធ្វើការគេដែរតែគាត់ថាខ្ញុំខ្ញុំខ្ញុំយកយល់ឲ្យថាប៉ះពាល់តិចតិចចេះយកយល់ឲ្យតែនេះខ្វល់ខ្លាំងពេកចឹងខ្ញុំមានធ្វើតាមនឹងដែរបង អរគុណច្រើនបងអរគុណបាទបាទបាទបើតាមការបញ្ជាក់បាទរបស់ភាគីខាងរមាក់ដែលខ្ញុំបានសម្ភាសមុននេះគាត់បានប្រាប់ថាមុនពេលកើតហេតុហ្នឹងគឺគាត់ទឹកដៅគាត់ចេញមកពីធ្វើការបាទប្រិមិត្តបានមកដល់នឹងចំណុចកើតហេតុហ្នឹងបាទគាត់ប្រាប់ថារមាក់របស់គាត់ហ្នឹងជាប់ហ្គានេះជាការបញ្ជាក់របស់គាត់ណាប៉ុន្តែយើងអត់ដឹងថាយ៉ាងណាទេបាទហើយបើតាមភាគីខាងម៉ូតូវិញគាត់ប្រាប់ថាបន្លែងគ្នាឬសលេងបន្លែងគ្នានៅលើលម៉កបាទអានេះក៏យើងអត់ដឹងច្បាស់ដែរណាបាទជាការផ្សាយបឋមទេបាទបានមកដល់នឹងចំណុចកើតហេតុហ្នឹងបានបុកបាទពីក្រោយម៉ូតូសង់ត្រៀមសេរីឆ្នាំ2024មួយគ្រឿងហ្នឹងដែលគាត់កំពុងតែចតនៅមុខកន្លែងលក់ដូរមួយកន្លែងដោយសារតែគាត់មកទិញខ្សែភ្លើងបាទជាមួយបងប្រុសរបស់គាត់ណាក៏បានបុកមកអូសបាទខ្ទង់3ទៅ4ម៉ែត្រដែរបាទប្រិមិត្តហើយក៏រមាក់មិនទាន់អស់លបឿនក៏ជ្រុលមកបាទកាច់មកចូលផ្ទះបងប្អូនប្រជាពលរដ្ឋដែលគាត់កំពុងតែបិទទ្វារណាបាទហើយអ៊ំស្រីដែលជាម្ចាស់ផ្ទះហ្នឹងគាត់ប្រាប់ថាគាត់រៀបនឹងសម្រានហើយបាទរៀបនឹងសម្រានលក់ហើយបាទក៏បុកមកលន់ទាំងទៅក៏ភ្ញាក់គាត់ទៅបាទប្រិមិត្តដល់ពេលចេញមកមើលបាទរមាក់នេះបុកចូលផ្ទះគាត់បាត់ទៅហើយបាទប្រិមិត្តបុកឡើងបាទស្រុញទ្វារចូលទៅខាងក្នុងហើយបាទប្រិមិត្តបាទយើងមិនដឹងថាយ៉ាងណាយ៉ាងណីទេបាទហើយឥឡូវនេះបកការភ្ញាក់ផ្អើលខ្លាំងមែនទែនទៅដល់បងប្អូនប្រជាពលរដ្ឋនិងកម្លាំងសមត្ថកិច្ចមូលដ្ឋានបាទលោកបានចុះមកដល់ទីតាំងកន្លែងកើតហេតុហើយនឹងធ្វើការសួរភាគីខាងម៉ូតូនិងភាគីខាងរមាក់បាទដើម្បីឲ្យគាត់ដោះស្រាយគ្នាបាទតាមនីតិវិធីហ្នឹងហើយអរគុណណាស់ប្រិយមិត្តដែលចំណាយពេលវេលាដ៏មានតម្លៃចូលទស្សនាដល់ការផ្សាយគណៈពេលនេះខ្ញុំបាទហៅមេសារួមទាំងក្រុមការងារក៏សូមបិទបញ្ចប់នឹងការផ្សាយត្រឹមនេះបើសិនជាមានពាក្យពេចន៍និងកាយវិការត្រង់ណាមសមរម្យក៏សូមខន្តីអភ័យទោសពីសំណាក់ប្រិយមិត្តផងបាទព័ត៌មានដែលយើងផ្សព្វផ្សាយនេះគ្រាន់តែជាព័ត៌មានបឋមមួយទេព័ត៌មានយ៉ាងណាទៀតនោះយើងនឹងធ្វើការអាប់ដេតនៅលើគេហទំព័រនិង website STTVB សូមអរគុណនិងសូមគោរពលា។